tôi thấy con sơ sang sơ tỏ nét này đi pro miền hạt pro vàng muối nó chạy đến đây chua con ở nhiều làm đúng thà nông thong muối miền pro miền bùn đập bay cái đóក្នុងនោះមានពូលពណ៌សចំនួន4គ្រាប់ពូលពណ៌ក្រហមចំនួន3គ្រាប់និងពូលពណ៌ខ្មៅ6គ្រាប់គេចាប់យកពូលចំនួន3ព្រមគ្នាដោយចៃដន្យចេញពីក្នុងថង់ហើយសំណួរទី1គេឲ្យរកប្រូបានៃព្រឹត្តិការណ៍ A ដែលចាប់បានពូលទាំង3មានពណ៌ខុសៗគ្នាចឹងយើងដើម្បីរកប្រូបាគឺយើងសរសេររូបមន្តវាសិនតាមរូបមន្តប្រូបារបស់យើងគឺប្រូបាតកតងទៅនឹងព្រឹត្តិការណ៍ A គឺស្មើចំនួនករណីស្របទៅនឹងព្រឹត្តិការណ៍ A នៅលើចំនួនករណី A ចឹងដោយចំនួនករណីស្របយើងមើលក្នុងថង់របស់យើងគឺមានឃ្លីទាំងអស់ចំនួនប្រមាណ13គ្រាប់ក្នុងនោះមានក្រហម3ខ្មៅ6និងស4អញ្ចឹងគេចាប់បានប៊ូលទាំង3មានពណ៌ខុសៗគ្នាអាហ្នឹងបានន័យថាម៉េចបានន័យថាគេចាប់បានក្នុងប៊ូលទាំង3ហ្នឹងគឺប៊ូលក្រហម1ប៊ូលពណ៌ស1និងប៊ូលពណ៌ខ្មៅ1ប៊ូលក្រហមយ៉ាងសំទោសប៊ូលក្រហមគឺជាបន្សំនៃ3ព្រោះដោយសារប៊ូលក្រហមរបស់យើងមាន3បន្សំ3យក1ណានៅក្នុងប្រូបាឆ្នោតដឹងរបស់យើងគឺតំណាងឲ្យសញ្ញាគុណបន្សំ4យក1បានន័យថាកន្លែងនេះគឺគេចាប់បានពណ៌ស1ក្នុងចំណោមពណ៌ស4និងមួយទៀតគឺបន្សំ6យក1គឺចាប់បានឃ្លីពណ៌ខ្មៅ1ក្នុងចំណោមឃ្លីពណ៌ខ្មៅ6បន្សំ3យក1គឺស្មើទៅនឹង3គុណឲ្យបន្សំ4យក1គឺស្មើទៅនឹង4គុណឲ្យបន្សំ6យក1គឺស្មើទៅនឹង6ចំពោះលេខនេះគឺបងអូនអាចទុកចិញ្ចឹមក៏បានឬក៏កណនាវាចេញជាលេខក៏បានប៉ុន្តែសម្រាប់គ្រូគឺគ្រូអត់គុណទេដើម្បីយកលេខនេះទៅចំនួនចូលក្នុងលំហាត់ស្រួលយើងសម្រួលលេខចឹងគ្រូសូមអត់សម្រួលទេបើសិនជាបងអូនចង់គុណនៅពេលដែលយើងគុណទៅគឺឃើញ3គុណនឹង4 12គុណ6គឺ72កើតហើយ NS របស់យើងគឺឃ្លីសរុបទាំងអស់គឺមានចំនួន13គ្រាប់គឺជាបន្សំនៃ13យក3បន្សំ13យក3គឺស្មើទៅនឹង13 factorial នៅលើ13ដក3 factorial គុណឲ្យ3 factorial ស្មើទៅនឹង10 factorial គុណជាមួយនឹង11គុណជាមួយនឹង12គុណជាមួយនឹង13គេបែក13ដក3គឺសល់10 factorial គុណជាមួយនឹង1គុណជាមួយនឹង2គុណជាមួយនឹង3ចឹងពេលយើងសម្រួលលេខទៅគឺឃើញ10 factorial និង10 factorial នេះគឺសម្រួលគ្នាបានហើយលេខណាដែលអាចសម្រួលបានយើងសម្រួលគឺយក2គុណ3 6អញ្ចឹង12សម្រួលជាមួយនឹង6ទៅបាន11គុណជាមួយនឹង2គុណជាមួយនឹង13ចេញចំពោះលេខហ្នឹងបងអូនចង់កែនេះក៏បានទុកប៉ុណ្ណឹងក៏បានដើម្បីយកទៅកែលេខតទៀតអញ្ចឹងគេបាន
ប្រូបានៃប្រតិការ A របស់យើងគឺស្មើទៅនឹង3 គុណជាមួយនឹង4គុណជាមួយនឹង6នៅលើ11គុណជាមួយនឹង2គុណជាមួយនឹង10 13ដោយសារគ្រូចង់សម្រួលលេខគឺយើងយក3គុណនឹង4គុណជាមួយនឹង6ទៅចំនួនចូលនឹងវាទីយកចឹងយើងសម្រួល4ជាមួយនឹង2នឹងមកគឺបានអានេះពេលសម្រួលជាមួយនឹង2នៅសល់2 2គុណ3 6 6គុណ6គឺបាន35 1ហើយភាគបាយគឺនៅសល់13គុណជាមួយនឹង10 11គឺបាន143ចឹងប្រមាណរបស់យើងគឺស្មើទៅនឹង36នៅលើ143ដូចនេះប្រមាណនៃប្រតិការ A គឺស្មើទៅនឹង36នៅលើ143បន្តទៀតគេឲ្យរកប្រមាណដែលចាប់បានប៊ូលពណ៌ខ្មៅទាំង3បាទន័យថាប្រមាណរបស់វាគឺចាប់បានប៊ូលទាំង3នេះគឺពណ៌ខ្មៅចឹងមុននឹងកណនាគឺយើងសរសេររូបមន្តនៃប្រតិការ B នេះសិនគឺប្រមាណនៃប្រតិការ B ស្មើទៅនឹងចំនួនករណីស្របទៅនឹងប្រតិការ B នៅលើចំនួនករណី A ជាងដោយចំនួនករណីស្របទៅនឹងប្រតិការ B ប្រតិការ B គឺគេថាបួលទាំង3នេះគឺចាប់បានពណ៌ខ្មៅទាំង3ហើយនៅក្នុងថង់របស់យើងបួលពណ៌ខ្មៅគឺមានចំនួន6គ្រាប់ចឹងបានន័យថាចំនួនករណីស្របគឺជាបន្សំនៃ6យក3បានន័យថាចាប់បានបួលខ្មៅ3ក្នុងចំណោមបួលខ្មៅ5 6គឺស្មើទៅនឹង6 factorial ទៅលើ6ដក3 factorial គុណឲ្យ3 factorial ស្មើ3 factorial គុណទៅនឹង4គុណ5គុណ6នៅលើ3 factorial គុណនឹង1គុណនឹង2គុណនឹង3ចឹងវាបែង1គុណនឹង2 2គុណនឹង3 6ចឹងយើងអាចសម្រួលជាមួយលេខ6នេះបានគឺស្មើទៅនឹងហើយ3 factorial នេះសម្រួលបាននេះសម្រួលអស់ស្មើទៅនឹង4គុណនឹងគុណនឹង5ឬក៏យើងអាចសរសេរជាលេខបានគឺ20កើតនេះចំនួនករណីអាចរបស់វាចឹងដោយសារចំនួនករណីអាចយើងរកខាងលើមិញគឺឃើញដូចហើយគឺស្មើទៅនឹង11គុណជាមួយ2គុណជាមួយ10 13ចឹងគេបានព្រោះว่าនៃប្រតិការ B របស់យើងស្មើទៅនឹងនេះបងមានលេខទីមួយចំនួនចូលមកគឺបាន4គុណជាមួយនឹង5នៅលើ11គុណជាមួយនឹង2គុណជាមួយនឹង10 13ហើយ4នេះគឺយើងអាចសម្រួលបាននេះស្មើទៅនឹង10នៅលើ143ព្រោះ4ចែកនឹង2បាន2គុណនឹង10 2គុណនឹង5 10ហើយវាបែកដដែលពេលយើងសម្រួល2យក11គុណនឹង3 13ឃើញ143ដូចនេះ Rồi. ឥឡូវយើងមកមើល Rồi. តួអង្គ B របស់យើង B របស់យើងគឺស្មើទៅនឹង 3 គុណជាមួយនឹង2គុណជាមួយនឹង10គុណជាមួយនឹង5គុណជាមួយនឹង10
ប្រវត្តិនៃព្រឹត្តិការណ៍វេរបស់យើងដែលចាប់បាន4ខ្មែរទាំង3នេះគឺស្មើទៅនឹង10នៅលើ143និងចុងក្រោយសំណួរកតាមរូបមន្តរបស់យើងគឺប្រវត្តិនៃព្រឹត្តិការណ៍សេស្មើទៅនឹងចំនួនកករណីស្របទៅនឹងព្រឹត្តិការណ៍សេនៅលើចំនួនករណីអាជាងដោយ n នៃសេគឺស្មើចឹងឃ្លីរបស់យើងដែលគេចាប់គឺមានពណ៌ក្រហម2ហើយនិងពណ៌ខ្មៅ1ឃ្លីក្រហមរបស់យើងគឺមាន3ហើយឃ្លីពណ៌ខ្មៅរបស់យើងគឺមាន6ចឹងបានន័យថាយើងចាប់យកក្រហម2ក្នុងចំណោមក្រហម3និងខ្មៅ1ក្នុងចំណោមខ្មៅទាំង6ចឹងកំសង3យក2គឺស្មើទៅនឹង3ហើយបន្សំ6យក1ក៏ស្មើ7គឺស្មើដល់18កាត់វិញចឹង NS របស់យើង NS គឺយើងរកឃើញពីខាងលើហើយគឺស្មើទៅនឹង11គុណជាមួយនឹង2គុណជាមួយនឹង13គេបានពេលនៃព្រឹត្តិការណ៍សេគឺស្មើទៅនឹង18ចែកឲ្យ11គុណជាមួយនឹង2គុណជាមួយនឹង13ស្មើទៅនឹង18ចែក2គឺបាន9ភាពបែងរបស់យើងពេលយើងសម្រួល2ទៅសល់11គុណជាមួយនឹង13ចានេះពេលយើងសម្រួលទៅនៅសល់9 11គុណនឹង13បាន143ចឹងដូចនេះ